បានឆ្លងផុតពីវគ្គហ្នឹងហើយយើងបានចម្លៀសមនុស្សព្រមទាំងអវ៉ាន់ទាំងអស់បានដោយជោគជ័យ 100% ដល់អត់មានបញ្ហាអីទាំងអស់ល ែកនេះអែស្រែខ្ញុំយូរមកក្រោកសាមិនស្រឡាំងបលឹមឡើងអូខេអ្នកទាំងអស់គ្នាឥឡូវគឺពួកយើងគឺបានត្រឡប់ទៅវិញហើយគឺនេះមានលក្ខណៈថាមេធីមអញ្ចឹងអាហ្នឹងវាអែនដែរពេលខ្លះកម្មវិធីយើងស្អាតនេះវាអែនដែរអត់មានបញ្ហាទេគឺ smooth តែម្ដងស្រែពេលខ្លះតែកម្មវិធីរបស់ក៏វា smooth បានជាមួយនឹងមិត្តរួមក្រុមយើងអញ្ចឹងគឺម្ចាស់ blog គេហៅថាអាចថាជំនួយការក៏បានឬក៏អ្នកនេះគាត់មានបទពិសោធន៍ក៏បានគឺថាអែមបេះឥឡូវគឺពួកយើងត្រឡប់ទៅវិញហើយសង្ឃឹមថាវីដេអូមួយនេះអ្នកនរអគ្នានឹងចូលចិត្តហើយបាទមានសកម្មភាពមិត្តភក្តិខ្ញុំលក្ខណៈថាដកដង្ហើមចង់រួចតាមផ្លូវអញ្ចឹងចាំជួបជាមួយនឹងវីដេអូខ្លីៗតាមផ្លូវនេះទូអញ្ចឹងអូខេណាបងប្អូនបាយបាយ
ហើយវាចាញ់អត់បើចូលទាំងសលេងពេលហត់នៅនឹងពេលនឹងហត់អត់ត្រូវទេខ្ញុំធំណាស់ខ្លះអត់ណាស់មកបងមកបាច់អូនទៅអត់ទៅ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 ឥឡូវគឺបានចោះមកដល់ណាមដល់នៅទីម្ដងទេកំពុងតែម្នាក់ម្នាក់ចង់អស់ហើយកំពុងរៀបចំថតចោះទៅវិញចោះបាត់ហើយអកកវិញគ្នាបាត់ហើយឥឡូវគឺពួកយើងគឺអុយមែនគឺថតដែរឡើងទុំជាតិដូចកន្លែងនោះដូចជាពាក់កណ្ដាលផ្លូវគឺយើងបានមកដល់ហើយប៉ុន្តែក្រុម4 5នាក់ទៀតគ្នាយើងអត់តន់ចោះមកទេយើងកំពុងតែឈប់ចាំពួកគាត់ហើយថតរូបអត់អីបងអត់អីទេអូយចេញអីបាក់ទៅឡាបងដល់ជួយមួយទៀតហើយមកញ៉ាំច្បាស់ហើយមិនមកគេឡងស្អាតឡើយទៅមកយ៉ាងចង់មកដល់ខ្លួនវិញដល់ណាមួយបានមួយទីដោអត់អូដល់ខ្លួនចង់មកហេដោរៀតដល់អត់មួយទៀតហ៎ចាប់ដល់ហ្នឹងមកចង់ដាច់ខ្យល់ហ្នឹងណាទីពីរដែរឥឡូវយើងចង់ចង់ញ៉ាំអីសិនញ៉ាំមកស្ទូធំសិនចាំយើងចង់ទៅក្រុមវិញទីក្រុមតែជួយទៅសុំមិញឥឡូវគាត់ចង់មកជួបគ្នាដែរអ្នកបៃកងនេះបៃកងមួយហើយមេគេនេះមេគេបៃកងដែរនេះ5ខែត្រង់ចង់ទៅលើខ្នងផ្សារវិញនេះតែប៉ុណ្ណឹងមកជាមួយនឹងអានេះគឺចិត្តដើមអូយចេះឯងស្អីមកហ៎ខ្ញុំខកដាក់ចាក់ចូលទៅវាវាពីចុកពូនឹងនេះដោយសារតែទឹកវាហូរខ្លាំងពេកឥឡូវហ្នឹងទស្សនិកជនទាំងឡាយរបស់យើងកំពុងតែនិយាយចកកចាំថាពេលណាມັນទឹកវាហូរទៅអស់វាតែមានក្រុមគេផ្សេងផ្សេងមកទៀតបងសួរខ្ញុំផងបងមានអារម្មណ៍យ៉ាងណាដែរពេលតែឃើញទឹកធំចឹងខ្ញុំតែឡើងរងចាំសភាពការមើលសភាពការស្ងប់សិនអឺពូកាយគាត់ថាប្រហែលជាកន្លះម៉ោងឬក៏ទៅ1ម៉ោងទៀតទឹកនឹងអាចហូរទៅអស់តាមចិត្តវាចឹងអញ្ចឹងយើងមានអារម្មណ៍ចាំពូកាយគាត់ទៅមុនទៅមុនទឹកអត់ទាន់ហូរមកអញ្ចឹងឯងហើយពេលដែលយើងមកតាមក្រោយទឹកមកអញ្ចឹងបើទឹកខ្លាំងមែនទេហ្នឹងអ្នកទាំងអស់គ្នាទឹកនេះគីឡូធំ40អីប៉ើងប្រហើយបើលឿនកន្លែងទឹកហ្នឹងពេលហ្នឹង
ខ្លាំងខ្លាំងយកតែមែនតែមកសិតណាអត់ដឹងវាហូរមកពីណាទេដោយសារខ្ញុំឡើងទៅក្នុងផ្សារ2ថ្ងៃនោះដូចជាអត់សូវមានទឹកភ្លៀងច្រើនទេប៉ុន្តែគាត់ទឹកហូរមកវិញច្រើនមែនទេពីយើងមាន challenge game មួយសម្រាប់ពួកគាត់លេង game របស់គ្នាមកទៅទៅរបស់គ្នាមក Let's go បាទដល់ហើយបាទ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 ទៅរបស់គ្នាមកបាទបាទខ្ញុំមានgame ឲ្យលេងមួយពីតនេខ្ញុំមាន game ឲ្យលេងមួយអត់តនេសោះអត់តនេអីមាន game ឲ្យលេងមួយចាអឺបាទបាញ៉ាំទៅលេងមាននំញ៉ាំមាននំញ៉ាំតែចាញ់អត់មានអីឲ្យណាអាហ្នឹងអាហ្នឹង5ចឹងទៅអត់អើ5ហ្មងចឹងដក3ដក3ដាក់វិញ2ធ្វើម៉េចឲ្យរូបនេះដូចដើមដក3ដាក់ចូល2ហើយម៉ង3ហ្មងម្ដងទៅ3ហើយដាក់ចូល2ធ្វើម៉េចឲ្យរូបនេះរូបរាងវាដូចដើមវិញបាទដក3ដាក់ចូល2ហើយធ្វើឲ្យរូបរាងរបស់អាហ្នឹងដូចដើមវិញអត់អត់ចេះដក3មែនបងបីដាក់ចូលពីដាក់ចូលពីបានរៀងចឹងវិញឥឡូវជួយកត់ទាំងអស់គ្នាបាទលោកក៏ច្រើនដែរលោកក៏ច្រើនដែរអរេបងគ្នាខ្ញុំតែពេលលេងតែមុនតែ3នាក់ទេតែ3នាក់មុនតែ3នាក់ឯងតែខ្ញុំពីមុខមករហូតយូរអីចឹងមកតាតាតាបတ်បတ်អីដឹងតាបတ်ទៅស៊ីទៅកាន់បတ်ទៅស៊ីអឺឥឡូវក្មេងៗក្មេងៗខាងនេះគេកំពុងតែលេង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 ដែរតែលេងអត់អត់ដឹងទេគាត់ហើយទៅយូរទៀតអើយលវិឈឺម្ដងហើយចែកឈឺម្ដងដាក់ខ្លួននេះទៅនេះកណ្ដាលអញ្ចឹងតែខ្ញុំទៅតែនេះ3ទៀតទៅមកពេខ្ញុំយល់ហើយពេដល់គាត់ដល់យេអដែនអដែនបងបងពេពេគាត់ដល់ច្បាស់ហើយយ៉ាងនេះតតឲ្យមួយទៀតឲ្យគ្នាយើងបើយកឲ្យមិនបានយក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 ឡៃយកឡៃយកឡៃគាត់យកឡៃគាត់យកឡៃដល់មែនដល់មែនគាត់ដល់ខោត្រូវដែរណាអា5ទឹកអា5ហើយគាត់ដកឥឡូវខ្ញុំដក3ហ្នឹងហើយដាក់ចូល2ដាក់នឹងសិនចាហើយដាក់ចូល2វិញណាអឺក្រុមនេះគេលេងគេលេងគេហៅលេងអឺកំហ្នឹងហើយកកកំគេលេងកកកំអាហ្នឹងគេកាត់ឲ្យអត់ឲ្យស៊ីធ្វើនេះទេអើមានអាគេលក្ខខណ្ឌគេអីទេអឺឥឡូវនេះយើងរហូតដល់អាស្រ័យឃើញបណ្ដាបណ្ដាហើយគឺពួកយើងធ្វើការកាប់ដើមឈើពីរដើមមួយដើមទម្លាក់ទៅខាងនោះនិងមួយដើមទៀតទម្លាក់មកខាងស្ដាំដៃវិញព្រោះបើអត់ធ្វើអញ្ចឹងទេពួកយើងអត់ដឹងថាស្មានណាដែលគាត់ដែលទឹកឈប់មកទេហើយពួកយើងអត់ទេពួកអត់ដល់មកស្រ័យដើមហ្នឹងយើងកាប់ទម្លាក់ទៅខាងនោះមួយដើមហើយទម្លាក់មកខាងនេះមួយដើមThank you.
Mày van hai à.
គាត់នៅទៅណាBan tâm mục.
យកវ៉ាន់នៅលើនេះទៀតនេះយកបាយជើងយកបាយជើងអីហ្នឹងមកនេះខ្ញុំជាមួយនឹងវ៉ាន់ណាជាមួយនឹងអ្នកទាំងអស់គ្នាយើងបានឆ្លងផុតពីវគ្គហ្នឹងហើយយើងបានចម្លៀសមនុស្សព្រមទាំងវ៉ាន់ទាំងអស់បានដោយជោគជ័យ 100% ដល់អត់មានបញ្ហាអីទាំងអស់អ្នកណាម្នាក់ក៏មានបញ្ហាដែរឥឡូវយើងបន្តដំណើរទៅកូយុនហើយគឺពួកយើងត្រឡប់មកដល់ផ្ទះពូកាយវិញហើយតុងម៉ោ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 ងបានម៉ោង 3:58 តុងម៉ោង3បន្ទាប់ពីមានមានលក្ខណៈថាទឹកវារៀងនេះអញ្ចឹងឥឡូវគឺពួកយើងគឺបានត្រឡប់មកវិញបន្ទាប់ពីត្រឡប់មកវិញហើយយើងរៀបចំនៅខ្លួនផ្ទះពូកាយហើយពូកាយគាត់នឹងជូនយើងទៅសហគមន៍យើងនឹងចេញពីសហគមន៍ទៅផ្ទះតែម្ដងប៉ុន្តែមិនដឹងថាទៅផ្ទះដល់ម៉ោងប៉ុន្មានទេហើយបើមានកម្មវិធីអាប់ដេតអីទៀតខ្ញុំអាប់ដេតជូនទៅដល់អ្នកនរគ្នាអូខេអ្នកទាំងអស់គ្នាអរគុណច្រើនYes, yes.